បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទហ្នឹងហើយថ្ងៃនេះដែរគឺបង្ហាញអំពីសកម្មភាពកូនកង្កែបស៊ីចំណីនៅពេលថ្ងៃបាទពេលថ្ងៃក្តៅចេះគឺស៊ីចំណីល្អអញ្ចឹងណាបងប្អូនបាទដូចបងប្អូនបានឃើញស្រាប់អញ្ចឹងគឺល្អមែនទែនណាបាទវាកំពុងស៊ីចំណីបាទហើយខាងនោះគឺយើងមានដាក់ជាកន្លែងផ្ដែតឲ្យវាតោងហើយកន្លែងនេះយើងដាក់ទឹកចាប់ចាប់បាទអញ្ចឹងបងប្អូនយើងទិញទៅឬក៏ដាក់ចិញ្ចឹមគឺយើងមិនដាក់ទឹកជ្រៅពេកទេអញ្ចឹងណាទឹកចាប់ចាប់ប៉ុណ្ណឹងគឺល្អសម្រាប់កូនកង្កែបដូចបងប្អូនបានឃើញស្រាប់គឺទឹកជ្រៅនេះបាទទឹកជ្រៅវាហែលជើង3ជើង4អញ្ចឹងអញ្ចឹងគឺអត់ល្អទេណាបាទអត់ល្អទេហើយវាសុខចិត្តទៅតោងណាស្នោដែលយើងបានដាក់បដែតវិញអញ្ចឹងគឺនេះគឺជាសកម្មភាពដែលខ្ញុំតែងតែបងប្អូនក៏ខលមកខ្ញុំតែងតែជម្រាបប្រាប់បងប្អូនថាការចិញ្ចឹមកែបយើងដាក់ទឹកតិចតិចទេហើយយើងមានស្បៃណាបាទស្បៃយើងស្បៃយើងដាក់តែមួយជាន់ទៅគឺបានហើយអាកាសធាតុលើរៀងក្តៅខ្លាំងបាទរៀងក្តៅខ្លាំងហើយអញ្ចឹងគឺយើងប្រក់ស្បៃតែមួយជាន់ទៅគឺបានហើយហើយទឹកចាប់ចាប់អញ្ចឹងទៅគឺការរស់នៅរបស់វាល្អហើយតែបើសិនជាបងប្អូនថាខ្លាចថាទឹកក្តៅអញ្ចឹងគឺយើងអាចបង្ហូរទឹកនៅពេលថ្ងៃម៉ោង1ម៉ោង2ណាបាទម៉ោង1ម៉ោង2ឬក៏ម៉ោង12ថ្ងៃត្រង់ហ្នឹងគឺយើងបដូរទៅអញ្ចឹងណាបាទហ្នឹងគឺជាជម្រើសល្អមួយនៅក្នុងការចិញ្ចឹមកង្កែបគឺយើងបដូរទឹកនៅពេលថ្ងៃនៅក្នុងសីតុណ្ហភាព1ចន្លោះពី39ទៅ40បាទ40-41ហ្នឹងគឺវាក្តៅខ្លាំងណាបាទអញ្ចឹងយើងមិនអាចដាក់ទឹកច្រើនឲ្យវាកុំឲ្យវាក្តៅបានទេហើយវាក៏មិនអាចនៅទឹកមួយដែលថាយើងថានិយាយថាទឹកក្តៅអ៊ុនអ៊ុនណាបាទក៏វាមិនអាចនៅទឹកអញ្ចឹងបានដែរបើសិនជាទឹកចាប់ចាប់បែបនេះបាទយើងមិនដូរទឹកនៅពេលថ្ងៃបាទនៅម៉ោងចន្លោះពីម៉ោង12រហូតដល់ម៉ោង2អីហ្នឹងទេគឺកង្កែបយើងអាចមានបញ្ហាមួយចំនួនបាទបើសិនជារបស់យើងទីតាំងរបស់យើងយើងមិនបានប្រក់តបូលបានជិតទេណាបាទបានជិតហើយអញ្ចឹងវាអាចធ្វើឲ្យទឹកនឹងក្តៅអាចឡើងក្តៅអ៊ុនអ៊ុនយើងស្ទាបណាក្តៅអ៊ុនអ៊ុនអញ្ចឹងគឺវិធីដំណោះស្រាយដែលល្អបំផុតគឺយើងបង្ហូរទឹកនៅម៉ោងចន្លោះពីម៉ោង12រហូតដល់ម៉ោង2ថ្ងៃហ្នឹងបាទអញ្ចឹងគឺសីតុណ្ហភាពឬក៏កម្ដៅនៅពេលហ្នឹងគឺវានឹងកំពុងទឹកនឹងកំពុងក្តៅអញ្ចឹងយើងបង្ហូរទឹកនឹងចេញទៅហើយរហូតដល់ល្ងាចវិញគឺវា